ពូឈ្មោះអី អឿន អឿនហើយកូនឈ្មោះអី វី វីកូនយូរម៉ានហើយ 10ឆ្នាំ 10ឆ្នាំនៅភូមិសមភូមិតាពាំងស្រែស្រុកមេសាងខេត្តព្រៃវែងហើយកូនហ្នឹងថៃជាប់សោក បាទជាប់សោក ជាប់យូរនៅ ខ្ញុំយប់មិញ ខ្ញុំយប់មិញរឹងថឹងអញ្ចឹងហ្មងទៅបវលខ្លួនបើឈើបើឈើមិនត្រង់ទៀតវាចកេះទៀតបែរមកវិញអូនបវលមកវិញអងាកកទៅឆ្វេងស្ដាមអូស្ដាមរៀងធូរឆ្វេង សម្លឹងមុខឲ្យចាំ មកមុខអូនទៅចុះអូនទៅមុខងើយទៅក្រោយចាញ់វាអត់លេងណាឥឡូវឲ្យដោះសោកអូនយើងបែកគ្នាជាង10ថ្ងៃណាអីអត់ដឹងថ្ងៃមកនេះមើលរូបខ្លួនឯងមើលមុនវាកហ៎វាអត់ឥឡូវត្រង់នៅអបត់កទៅឆ្វេងស្ដាមអោនទៅមុខងើបឡើងអីយ៉ាអមើលមើលត្រង់ត្រង់នៅដើរអបែរវិញត្រង់ផ្លឹងជាណាបាត់វាកណា បាត់ហើយបាត់ហើយ បកែគ្រូពេទ្យបកែកែកែអត់ហេមុនវាកចឹងថ្ងៃមុនថ្ងៃទី20ខែ11ឥឡូវថ្ងៃទីប៉ុន្មានថ្ងៃទី3កូនថ្ងៃមុនចាក់ឲ្យប៉ុន្មានថ្ងៃបានធូរ តែ3ថ្ងៃ តែ3ថ្ងៃបាត់វាកបាទហ្នឹងហើយហើយមិនឃើញបាត់វាមែនតើណា អើបាត់វាបកែ បកែតើគ្រូពេទ្យ ពូឲ្យមានមតិអីដែរ តែអរគុណគ្រូពេទ្យបានចេះមកជួយកូនខ្ញុំផ្ទាល់ខ្ញុំពងអត់លុយ ហ្នឹងហើយ កុំឲ្យខ្លាចកកូនខ្ញុំវាអស់មួយជីវិត